ឲ្យតាដឹកនាំឈឺចាប់មុខឲ្យកញ្ញៅនៅហើយនិយាយគេស្ដាប់ទេមុខកញ្ញៅហ្នឹងត្រឹមតែធ្វើអញ្ចឹងមើលកាយវិការមើលសម្ដីគេមិនមើលអានោះទេជាកំហុសធម្មតារបស់មនុស្សមើលចុះឡើងស្អប់គេមើលផលចង់ដឹងល្អអាក្រក់តែគេមើលតែលទ្ធផលទេគេមិនមើលអីទេធ្វើម៉េចអូយើងឃើញយើងអាសាឃើញតែញើយគេបង្ហោះ no one perfect យើងគ្រាន់តែឃើញតែយើងអត់យល់ទាំងអស់ទាំងខ្ញុំក្តីតិចច្រឡំថា perfect ទាំងអស់ចុះវាមានចំណុចខ្សោយណាក៏ប៉ុន្តែដែលហៅថាខ្សោយអាក្រក់ដែលមិនគួររាប់អានល្មើសច្បាប់ល្មើសសីលធម៌ធន់ធ្ងរមកអានោះចប់លួចប្លន់កេងកັບកាប់សម្លាប់ប្រព្រឹត្តជួញដូរគ្រឿងញៀនបំពានច្បាប់អីអានោះគឺអត់រាប់អានហ្មងតែបើអាខុសធម្មតាកុំខ្វល់វាកុំខ្វល់កុំឈឺចាប់ជាមួយវាមើលលទ្ធផលមើលល្អអត់ច្បាស់សម្រួលច្បាស់លែងនឹងមួយអស់ឈឺចាប់ហើយអញ្ចឹងបានមករៀនហើយមានពេលខ្លះទៅវិញស្វាងលែងឈឺចាប់ហើយល្អតលែងឈឺចាប់ល្អហើយតាដឹកនាំឈឺចាប់មុខឲ្យកញ្ញើនៅហើយនិយាយគេស្ដាប់ទេមុខកញ្ញើហ្នឹងត្រឹមតែធ្វើអញ្ចឹងឃើញដូចខ្ញុំសើចរូបខ្ញុំមិញដូចចាំដល់ចាស់ទៅមើលខ្លួនឯងអូអញកាន់តែចិត្តតាមិនចិត្តទៅរកទៅអីទេកាន់តែចិត្តហើយចិត្តស្លាប់ហ្នឹងណា